ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមានជាប្រភេទស្កូតទ័របាទកាច់ចឹងតឹងតិចតិចហ្នឹងបងបងចាហើយប្រភេទក្រោយគេប្រភេទចាប់ផ្ទៀងចានេះបើយើងចង់កាច់បងបងសកតវាឲ្យទៅម្ខាងខាងខ្លាំងតិចទៅវាកាច់ចកោទៅហើយគេដាក់ថ្មអីលឺសំឡេងតិចណាបងបង ដាក់វាឲ្យស្គូបបានដែរណាបងបត់បានទាំងអស់បងចា៎នេះបងបើអូនគាត់ហាងខ្ពស់បងអាចដាក់កបានហើយហាងខ្ពស់តាមកពស់បាត់ទៅសម្រាប់ជីបានចា៎អរគុណបង